អូអូអូខ្លាំងមែនបាទ គាត់បណ្ណាបណ្ណាឲ្យវិញមក ហើយបណ្ណាអើយធ្វើនេះមកធ្វើនេះមកធ្វើឡៃហ្នឹងលយងង បាញ់បាញ់លយ ដាក់ខ្លាំងខ្លាំង បាញ់លយអា លយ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 វីដេអូចូលលយមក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 តាមធ្វើពីនេះមកធ្វើពីនេះមកបាច់តាសាគេអូ មកមកដកទៅឯង អើម្នាក់មួយ វាមិន ឥឡូវធ្វើម្ដងម្នាក់កំណាប់ដកអាណាវែងជាង អញនៅឈើកន្លែងទូកអីហ្នឹងអាកន្លែងហ្នឹងខ្ញុំណាណា អត់ទេម្នាក់ម្ដងមើលដល់ណា ឆាយវាឯង បាទនេះស្ដាច់លេងទូកហើយបាទ លុយណា មកសាមីមក វាឯង អូណាជើមុនអូអានេះមុនអឺទូដែរ តាក់តាក់ ទូដែរ តាមឲ្យតាក់ អឺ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 មកមកអាចាំដងអូនេះមកខ្លាំងមែនមក ទុកចេញ ទូដែរទូហ្នឹងអាបាទពិខាតហើយ ជាប៉ា មកអាឆៃ ប៉ាពូត្រេ អូទូដែរទូដែរអអាសាអាសាអាសា ពូត្រេពូត្រេជាប៉ាពូមកលឿនណាលឿនណា ហមមកលឿនអាយរុំយូរមែន អូយ យ៉ាយ៉ាយ៉ាមកហើយមកយ៉ាយ៉ាយ៉ាបាទហើយជើងទី1អាឈ្នះដោយប្រូប្រូខា ហើយញ៉ាំ លេខ2ប្រូឆៃលេខ3ប្រូសាឥឡូវជើងទី2ហោះជើងទី ទី2 2ហោះជើងទី2 ជើងទី2ដល់ខ្ញុំលេខ1ទៀតចា ហោះជើងទី2ទៅណាហោះជើងទី2បាទបងប្អូនមើលតាអ្នកណាឈ្នះ3ដងបាទឈ្នះបាទ ជួយទិញឈើក្រែមគេយកមកធ្វើទឹកអញ្ចឹងมันលឿន បាទបាទបាទយ៉ាបាទប្រូប្រូសាកំពុងតែឆ្នៃឲ្យលឿនឲ្យលឿនហើយយ៉ាយ៉ាបាទគេបាទគេទៅសូត្រមន្តអាគមគេបាទនោះបាទសូត្រមន្តអាគមគេថា អៀនកា អីគេតេះអើតេះ ទៅលឿនហើយលេខ2អីលេខ2អី អេលេខទីអីតោះដល់ជើងទី2 លេខ2ហើយ បងប្អូនជើងទី2 ហាឆៃខ្ញុំទី2 អូណាគេមុនបានដែរ មួយទេបង អូអភិខាមុនទៅអភិខាមុនទៅអូអាទួងតិចអូអាចៃអើឆៃអាលូតអូអាសាដល់អរអរ ត្រេ អត់តាមអត់អត់អត់ តាមចៃណាចៃ អូអរអរជើងទី2ឆាចោលម្ដងទៀតដឹងថាវិខាឈ្នះគេទៀតដែរពួកនេះធ្វើធ្វើ ឈើទល់វិញអើយ អត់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  អូឈើទល់វិញ បាទបាទបាទកំពុងដើររកចង្វាបាទ អើយក្មេងក្មេងក្មេងនេះអញទីរកករ បាទយ៉ាយ៉ាដល់ជើងទី3 សាក់បោតសាក់បោតទេកុំឲ្យតាក់អាឈួត យ៉ាយ៉ាយ៉ា រាញបនមិនបនមិនបាយតាឡើយ យ៉ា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  បនឯងតែเป็นកជាតិពូបាញ់មកហើយ បាទនេះ អេអញមិនដាក់មុនណាដាក់មុនណា អត់អត់អត់ឥឡូវនេះប្រណាំងមែនទេមក អានេះប្រឡាំងលេខអានេះហ្វានេះប្រឡាំងមែនទេណាមិនលេណា តោះអូហោះអាខ្លាំងវិញហោះ តំនេះតំនេះតំនេះ អេខ្ញុំឃើញហ្នឹងបាទអូប្រូឆៃ តាក់ទីទៀត អេ អត់តែតលេខតែខ្ញុំវិញអត់ទេ កំណាំងលើគោកសាហាវអីមកស្អាតដាក់បាយមើល ទៅ ចូលដាក់បាសាមើល តែបងខ្ញុំយឺទេ យឺមិនបានមើលតុយហោះខ្លាំងណាស់ ថែម វាតាក់នេះអីតាក់តាក់ស្មៅអី អត់ច្រើនអើយអាព្រែកវិញវែងពេកខាងមកទៅវាអត់មក។